ព័រទុយហ្គាល់ឡើងវគ្គ16ក្រុមយូរ៉ូតាមរយៈជ័យជំនះលើទួរគីព័រទុយហ្គាល់បានក្លាយជាក្រុមទី3ទទួលបានកៅអីក្នុងការប្រកួតវគ្គ16ក្រុមចុងក្រោយពីរង្វាន់យូរ៉ូ2024បន្ទាប់ពីការប្រកួតក្នុងពូល F ចំនួន2លើកមុននេះអាឡម៉ង់និងអេស្ប៉ាញក៏បានឈានទៅវគ្គ16ក្រុមផងដែរនៅយប់ថ្ងៃសៅរ៍ការប្រកួតក្នុងពូល F ជាលើកទី2របស់ពួកគេព័រទុយហ្គាល់បានយកឈ្នះការតស៊ូរបស់ទួរគីកីឡាករបរណ្ដូស៊ីលវ៉ាបំបាកាសបញ្ជោទីនាំមកពីការបញ្ជូនបាល់របស់កីឡាករនូណូមែនដេសនៅនាទីទី21ក្រោយមកក្រុមបញ្ជាខេត្តព័រទុយហ្គាល់បានបន្ថែមការនាំមកគ្រាប់ទី2ដែលជាការសុទ្ធចោទីខ្លួនឯងពីសំណាក់កីឡាករសាមែតអាកៃឌិនរបស់ទួរគីនៅនាទីទី28នៅដើមតង់ទី2ខ្សែការពារទួរគីបានបង្កកំហុសម្ដងទៀតខណៈដែលគ្រីស្ទីណូរ៉ូណាល់ដូបានបង្កាត់ឱកាសដែលបញ្ជូនបាល់ឲ្យកីឡាករBruno Fernandes ដើម្បីរកគ្រាប់បាល់បានយ៉ាងងាយស្រួលនៅនាទីទី56ដែលជាគ្រាប់បិទជ័យជំនះលទ្ធផលគូផ្សេងទៀតក្នុងពូល F ដូចគ្នា Zoxy ស្មើជាមួយសាធារណរដ្ឋឆែក1-1ចំណែកមួយគូក្នុងពូល E Belgic បានយកឈ្នះ Romania 2-0លើការ CAF ប្រកាសកាលបរិច្ឆេទថ្មីសម្រាប់ AFCON 2025នៅម៉ារ៉ុកប្រធានសហព័ន្ធបាល់ទាត់អាហ្វ្រិក CAF លោក Patrick Motsepe បាននិយាយកាលពីថ្ងៃសុក្រថាការប្រកួតពីរង្វាន់ Africa Cup of Nations លើកក្រោយនឹងត្រូវប្រកួតនៅប្រទេសម៉ារ៉ុកចាប់ពីថ្ងៃទី21ខែធ្នូឆ្នាំ2025ដល់ថ្ងៃទី18ខែមករាឆ្នាំ2026ដើមឡើយបានកំណត់ពេលវេលាសម្រាប់ខែមិថុនានិងខែកក្កដាឆ្នាំ2025ASCON ត្រូវបានផ្លាស់ប្តូរដើម្បីជៀសវាងការជន់គ្នាមួយជាមួយការប្រកួតពីរង្វាន់ Club World Cup នៅសហរដ្ឋអាមេរិកចាប់ពីថ្ងៃទី15ខែមិថុនាដល់ថ្ងៃទី13ខែកក្កដាឆ្នាំក្រោយបញ្ហាប្រឈមបន្ថែមសម្រាប់មន្ត្រី CAF គឺការចងជៀសវាងការជន់គ្នាមួយជាមួយពីរង្វាន់ UEFA Champions League នៅអឺរ៉ុបការប្រកួតនៅថ្ងៃទី6នៃការប្រកួត Club កម្ពុជានៅអឺរ៉ុបនឹងបញ្ចប់នៅថ្ងៃទី11ខែធ្នូឆ្នាំ2025ហើយការប្រកួតថ្ងៃទី7ចាប់ដើមនៅថ្ងៃទី21ខែមករាឆ្នាំ2026ទោះជាយ៉ាងណាក៏ដោយការបរិច្ឆេទថ្មីប្រកាសជាធ្វើឲ្យក្លឹបជាច្រើននៅក្របខ័ណ្ឌ Premier League ខកចិត្តដោយសារអំឡុងពេលបន់ណូអែលចូលឆ្នាំសកលមានភាពរង្គោះរង្គើជាមួយនឹងក្រុមដែលលេងការប្រកួតច្រើនក្នុងរយៈពេលខ្លីរបាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយអង់គ្លេសបានណែនាំថាក្លឹបនានាប្រហែលជាមិនបញ្ចេញតារាអាហ្វ្រិកទេដោយសារពួកគេត្រូវបង្ខំឲ្យធ្វើដូច្នេះសម្រាប់ជើងឯកអន្តរជាតិតែមួយក្នុងមួយឆ្នាំហើយការប្រកួតបាល់ទាត់ពិភពលោកបន្ទាប់គឺនៅឆ្នាំ2026ហើយអ្វីបានជាបាសេឡូណានៅតែមិនបញ្ចេញឈុតណៃថ្មីរបស់ពួកគេក្លឹបបាសេឡូណាមិនទាន់បញ្ចេញឈុតថ្មីរបស់ពួកគេសម្រាប់រដូវកាល2024-2025ចាំពេលមានការបែកបាក់ក្នុងទំនាក់ទំនងជាមួយអ្នកផ្គត់ផ្គង់ក្រុមហ៊ុនណៃយោងតាម The Athletic មានការពន្យាពេលក្នុងការបង្ហាញម៉ូដថ្មីដោយសារតែមានការបែកបាក់ទំនាក់ទំនងរវាងក្លឹបនិងក្រុមហ៊ុនណៃប្រធានក្លឹបបាសេឡូណាលោកជូអ៊ាន ឡាប៉ូតាបានរិះគន់ក្រុមហ៊ុនយ៉ាងខ្លាំងក្នុងរយៈពេលប៉ុន្មានខែថ្មីនេះថ្លែងទៅកាន់វិទ្យុកាតាឡានលោកឡាប៉ូតាបាននិយាយថាទំនាក់ទំនងនេះគឺមិនល្អទេណៃមិនបានបំពេញលក្ខខណ្ឌនៃកិច្ចសន្យានោះទេពួកគេមិនបានបំពេញការផ្គត់ផ្គង់របស់យើងដោយការគ្រងទុកទេគាត់បន្តនិយាយថាក្លឹបបានបង្ហាញចង្កោមរបស់ពួកគេដល់ណៃហើយអាចគម្រាមធ្វើការជាមួយអ្នកផ្គត់ផ្គង់ថ្មីមួយឬបង្កើតឈុតថ្មីផ្ទាល់ខ្លួនរបស់ពួកគេក្លឹបកំពូលរបស់អង់គ្លេសចំនួន3កំពុងតាមដានលើនីកូវីលៀម
ីឡាកូនីកូវីលៀមបានជាប់ឈ្មោះជាកីឡាករល្អបំផុតក្នុងការប្រកួតរបស់អេស្ប៉ាញទល់នឹងអ៊ីតាលីក្នុងពូល B ដែលការប្រកួតបានធ្វើឡើងកាលពីយប់ថ្ងៃព្រហស្បតិ៍គាត់បានដើរតួដ៏មកគួរឲ្យជឿសម្រាប់ក្រុមរបស់គាត់ដែលបានជួយក្រុមកូជលអេស្ប៉ាញទទួលបានកៅអីក្នុងវគ្គ16ក្រុមចុងក្រោយពានយូរ៉ូ2024គាត់ក៏ជាកីឡាករដ៏សំខាន់សម្រាប់ក្លឹបអាសលិកទិកប៊ីលបាវពេញមួយរដូវកាលដែលបានជួយក្រុមរហាសនាមបាសកេទទួលបានចំណាត់ថ្នាក់លេខ5នៅក្របខ័ណ្ឌឡាលីកាមានកៅអីសម្រាប់ពានរង្វាន់យូរ៉ូប៉ាលីកនិងឈ្នះពានរង្វាន់កូប៉ាដេរ៉េការបង្ហាញសមត្ថភាពដ៏អស្ចារ្យរបស់វីលៀមបានទាក់ទាញចំណាប់អារម្មណ៍របស់ក្លឹបកំពូលជាច្រើនជាយោងតាម Talk Sport ក្រុមលីវើពូលអាសេណលនិងឆែលស៊ីកំពុងតាមដានគាត់កិច្ចសន្យារបស់គាត់ជាមួយក្លឹបរួមមានឃ្លាទិញផ្ដាច់ដែលត្រូវបានគេជឿថាមានត្រឹមតែ£47 លានដែលជាចំនួនសមរម្យសម្រាប់ក្លឹបជាច្រើនដែលបង្កើនចំណាប់អារម្មណ៍លើកីឡាករបាសេឡូណាក៏ចាប់អារម្មណ៍ដែរប៉ុន្តែស្ថានភាពហិរញ្ញវត្ថុរបស់ពួកគេអាចរារាំងពួកគេមិនអោយចោះតលេខាលើគាត់ Chelsea ថ្លឹងថ្លែងក្នុងការផ្លាស់ប្តូរតម្លៃ30លានអឺរ៉ូសម្រាប់ Bayer របស់ Hoffenheim ក្រុម Tokyo Chelsea កំពុងសម្លឹងមើលការផ្លាស់ប្តូរសម្រាប់តារាក្លឹប Hoffenheim ខ្សែប្រយុទ្ធ Maximilian Bayer ទោះបីជាយ៉ាងណាក៏ដោយពួកគេមិនមែនជាអ្នកនាំមុខគេក្នុងការទិញយកគាត់នោះទេយោងតាមលោក Florian Plettenberg ក្រុម Tokyo បានបង្ហាញពីចំណាប់អារម្មណ៍លើខ្សែប្រយុទ្ធរបស់ Hoffenheim Bayer ដែលបានសម្បញ្ជើទី16គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមចំនួន3លើកក្នុងការបង្ហាញខ្លួនចំនួន33លើកក្នុងក្របខ័ណ្ឌ Bundesliga ក្នុងរដូវកាល 2023-2024 ក្លឹបយក្សនៅក្របខ័ណ្ឌ Premier League ត្រូវបានគេរីកាថាបានសាក់សួរមួយភាគីអាឡឺម៉ង់អំពីភាពអាចរកបាននៃខ្សែប្រយុទ្ធរបស់ពួកគេកីឡាករវ័យ21ឆ្នាំដែលមានលក្ខខណ្ឌផ្ដាច់កងត្រា30លានអឺរ៉ូឬ32លានដុល្លារក្នុងកិច្ចសន្យាដែលមានស្រាប់របស់គាត់បានទាក់ទាញចំណាប់អារម្មណ៍ពីក្លឹបអង់គ្លេសមួយចំនួនផ្សេងទៀតនិងម្ចាស់ជើងឯកអាឡឺម៉ង់ថ្មី Bayer Leverkusen ក្រុម Tokyo ទោះបីជាមានការចាប់អារម្មណ៍ក៏ដោយក៏មិនត្រូវបានចាត់ទុកថាជាក្រុមដែលឈានមុខគេក្នុងការនាំយកកីឡាកររូបនេះនៅរដូវក្តៅនេះដែរស៊ីម៉ុនប្រាប់ PSG ថាគាត់នឹងចាក់ចែងចាំពេលមានការចាប់អារម្មណ៍ពី Bayern កីឡាករ Xavi Simon ត្រូវបានគេរាយការណ៍ថាបានប្រាប់ក្លឹប Paris Saint-Germain ថាគាត់នឹងចាក់ចែងពីក្លឹបចាំពេលមានការចាប់អារម្មណ៍ពីក្លឹប Bayern Munich របស់ខ្សែប្រយុទ្ធ Harry Kane និង RB Leipzig ក្នុងរដូវកាល 2023-2024 Xavi Simon បានធ្វើឲ្យមានឥទ្ធិពលយ៉ាងខ្លាំងខណៈពេលកំពុងខ្ចីជើងនៅក្លឹប RB Leipzig ខ្សែបម្រើសញ្ជាតិហូឡង់វ័យ21ឆ្នាំរូបនេះបានបង្ហាញពីទេពកោសល្យរបស់គាត់ដោយសុបិនជឺទីបាន8គ្រាប់និងបញ្ជូនបាល់បាន11ដងនៅក្នុងក្របខ័ណ្ឌ Bundesliga បន្ថែមពីនេះគាត់បានចូលរួមចំណែកសុបិនជឺទីចំនួន2គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមចំនួន2លើកក្នុងពានរង្វាន់ Champions League ដែលធ្វើឲ្យគាត់មានប្រវត្តិកាន់តែប្រសើរឡើងការបង្ហាញសមត្ថភាពរបស់គាត់បានទាក់ទាញចំណាប់អារម្មណ៍របស់ក្លឹបធំៗដោយដាក់គាត់ថាជាអ្នកស្វែងរកការរំពឹងទុកនៅក្នុងទីផ្សាររដូវកីឡាករយោងតាមលោក Fabrizio Romano Simon ក៏នឹងចាក់ចេញពី PSG ក្នុងកិច្ចសន្យាខ្ចីជើងរហូតដល់ខែមិថុនាឆ្នាំ2025ដោយក្លឹប Bayern Munich និង RB Leipzig ចាប់អារម្មណ៍ក្នុងការធានាអត្ថប្រយោជន៍របស់គាត់Chelsea បើកការពិភាក្សាដើម្បីចោទលេខាលើ Jonathan David របស់ Lille ក្លឹប Chelsea បានបើកការពិភាក្សាជាមួយក្លឹប Lille អំពីលទ្ធភាពនៃការនាំយកខ្សែប្រយុទ្ធសញ្ជាតិកាណាដា Jonathan David មកកាន់កីឡដ្ឋាន Stamford Bridge
Chelsea បានកំណត់អត្តសញ្ញាណ David ជាគោលដៅចម្បងរបស់ពួកគេដើម្បីជាដំណោះស្រាយចំពោះបញ្ហាខ្សែប្រយុទ្ធជាច្រើនឆ្នាំរបស់ពួកគេនេះបើយោងតាម The Athletic ខ្សែប្រយុទ្ធសញ្ជាតិកាណាដារូបនេះត្រូវបានគេផ្សារភ្ជាប់ជាយូរមកហើយជាមួយនឹងការផ្លាស់ទៅកាន់ក្របខ័ណ្ឌ Premier League ហើយ Chelsea ហាក់ដូចជានឹងបញ្ចប់ការផ្លាស់ប្តូរនោះនៅសតតែមួយឆ្នាំទៀតប៉ុណ្ណោះក្នុងកងត្រារបស់គាត់នៅក្លឹបបារាំង Lille នឹងចង់បានថវិកាពីខ្សែប្រយុទ្ធរូបនេះចាប់តាំងពីលោក Todd Boehly ចូលកាន់តំណែងមកក្លឹប Chelsea ស្វែងរកខ្សែប្រយុទ្ធដ៏ល្អឥតខ្ចោះមិនទទួលបានជោគជ័យទាំងស្រុងនោះទេកីឡាករ Christopher Nkunku ត្រូវបានអវត្តមានសម្រាប់រដូវកាលមុនហើយអ្នកចាត់ការថ្មី Enzo Maresca គឺច្បាស់ជាស្ថិតនៅក្នុងទីផ្សារសម្រាប់ខ្សែប្រយុទ្ធជួមមុខម្នាក់Edson Alvarez របស់ West Ham និយាយអំពីការផ្ទេរទៅ Manchester United នៅរដូវក្តៅនេះតារាបាល់ទាត់ក្លឹប West Ham United កីឡាករ Edson Alvarez និយាយថាការផ្ដោតអារម្មណ៍តែមួយគត់របស់គាត់គឺទៅលើយុទ្ធនាការពីរង្វាន់ Copa America របស់ប្រទេសមិចស៊ិចទោះបីជាមានការចាប់អារម្មណ៍ពីក្លឹប Manchester United ក៏ដោយAlvarez លេងក្រោមការដឹកនាំរបស់លោក Erik ten Hag ម្លងពេលពួកគេនៅជាមួយគ្នានៅក្លឹប Ajax ខ្សែបម្រើរូបនេះបានចូលរួមជាមួយក្រុម West Ham United កាលពីរដូវកន្លងមុនក្នុងនាមជាអ្នកជំនួយតំណែងរបស់ខ្សែបម្រើ Declan Rice បន្ទាប់ពីគាត់បានផ្លាស់ទៅក្លឹប Arsenal Alvarezធ្វើបានល្អខ្លាំងក្នុងរដូវកាលដំបូងរបស់គាត់នៅអង់គ្លេសជាមួយ Manchester United ឥឡូវនេះចាប់អារម្មណ៍ក្នុងការនាំយកគាត់ទៅកាន់កីឡដ្ឋាន Old Trafford ជាអ្នកជំនួសកីឡាករ Casemiro Alvarez បាននិយាយនៅមុនការប្រកួតបាក់ឆារបស់មិចស៊ិចទៅនឹងក្រុមចាមៃកានៅថ្ងៃអាទិត្យក្នុងទីក្រុង Houston ថាខ្ញុំអាចប្រាប់អ្នកបានតែប៉ុណ្ណោះថាខ្ញុំផ្ដោតលើអ្វីដែលខ្ញុំត្រូវធ្វើខ្ញុំដឹងថា Copa America គឺជាការប្រកួតដ៏សំខាន់មួយដែលក្រសែភ្នែករបស់ពិភពលោកគឺនៅទីនេះពេលក្រោយនឹងមានពេលដើម្បីមើលថាអ្វីដែលមានឬអ្វីដែលមិនមាន Chelsea ចុះចោលហត្ថលេខាលើ Kellyman ពី Aston Villa Chelsea កំពុងតែខិតជិតក្នុងការចុះហត្ថលេខាលើខ្សែប្រយុទ្ធ Omari Kellyman ពីក្លឹប Aston Villa ក្នុងតម្លៃ19លានផោនកិច្ចព្រមព្រៀងកំពុងស្ថិតនៅក្នុងដំណើរការដែលត្រូវបានធ្វើដោយមានលក្ខខណ្ឌផ្ទាល់ខ្លួននិងតម្រូវការផ្នែកវិជ្ជាសាស្ត្រដើម្បីត្រូវបានត្រៀមការពិភាក្សាកំពុងដំណើរការសម្រាប់កិច្ចសន្យារយៈពេល5ឬ6ឆ្នាំដោយកីឡាករវ័យ18ឆ្នាំរំពឹងថានឹងជាផ្នែកមួយនៃក្រុមដំបូងរបស់លោក Enzo Maresca កីឡាករវ័យក្មេងដែលមានការវិតម្លៃខ្ពស់បានបង្ហាញខ្លួនជាក្រុមដំបូងចំនួន6លើកនៅកីឡដ្ឋាន Villa Park និងជាកីឡាករជម្រើសជាតិអង់គ្លេសអាយុក្រោម19ឆ្នាំគួរឲ្យដឹងផងដែរថា Kellyman បានចូលរួមជាមួយ Villa ពីក្លឹប Derby County ក្នុងតម្លៃ600,000 pound ក្នុងខែកក្កដាឆ្នាំ2022អាល់ម៉ាដារបស់អាតឡង់តាជាប្រធានបទនៃការដេញថ្លៃ20លានដុល្លារពីក្រុម Premier League តារាឆ្នើមរបស់ក្លឹបអាតឡង់តា United កីឡាករ Thiago Almada គឺជាប្រធានបទនៃការដេញថ្លៃ20លានដុល្លារពីក្លឹបពីរដែលមានម្ចាស់កាន់កាប់តែមួយគឺ Crystal Palace និង Lyon លោក César Luis Melo Ricarta ជាម្ចាស់គ្រប់គ្រងនៃក្លឹបក្របខ័ណ្ឌ Premier Leagueគឺ Crystal Palace និងក្លឹបក្របខ័ណ្ឌ Ligue 1 Lyon និងក្រុមមានឥទ្ធិពលនៅអាមេរិកខាងត្បូង Botafogo Eagle Football Group ស្ថិតក្នុងទីតាំងសម្រាប់ Thiago Almada របស់ក្លឹប Atalanta United Almada គឺជាផ្នែកមួយនៃក្រុមពពកសក្នុងឆ្នាំ2022ដែលបានឈ្នះពានរង្វាន់ World Cup នៅប្រទេសកាតាហើយត្រូវបានគេដាក់ឈ្មោះថាជាតារាចែងចាំងបំផុតនៅក្នុងក្របខ័ណ្ឌ MLS ចាប់តាំងពីពេលនោះមក
គាត់នឹងបង្ហាញខ្លួនឲ្យប្រទេសអាសង់ទៀនក្នុងការប្រកួតកីឡាអូឡាំពិករដូវក្តៅក្នុងទីក្រុងប៉ារីសនាខែកក្កដាខាងមុខសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា